tiện. បាទសូមជម្រាបសួរអាយដាមលោកសំទាវបាទអ្នកអង្គការបាទអស់លោកស្រីទាំងអស់កញ្ញាបាទបងប្អូនដែលនិយមប្រើប្រាស់បាទនៅបណ្ដាញទំនាក់ទំនងសង្គម Facebook បាទខណៈពេលនេះខ្ញុំបាទសានមន្ត្រីក្នុងនាមជាអាយដាមបណ្ឌិតអង្គការ ABC ឥឡូវនេះដោយសារតែម៉ាស៊ីនខ្ញុំមុនហ្នឹងវាខ្លង់ពេកបាទរឿងខ្លង់រំខានអ្នកជិតខាងពេកយ៉ាងទៅខ្ញុំអាចបញ្ឆេះទេដោយសារយើងខ្លាចចិត្តបាទទោះបីជាមានការដាច់ភ្លើងប៉ុណ្ណាយ៉ាងណាក៏ដោយក៏ប៉ុន្តែយើងជាមេបញ្ជាការនៃគ្រួសារយើងត្រូវតែមានភាពអត់មុតអូបាទចំពោះការដាច់ភ្លើងនេះឥឡូវនេះខ្ញុំបានដើម្បីដោះស្រាយកង្វល់ដើម្បីឲ្យអគ្គនាយិកាដេកលក់ស្រួលដើម្បីឲ្យវរៈបុត្រមានកន្លែងរៀនស្រួលបាទឥឡូវនេះបាទខ្ញុំបាននឹងទិញម៉ាស៊ីនបាទទិញម៉ាស៊ីនម៉ាសុតដែលទើបតែមកដល់ព្រឹកមិញបាទព្រឹកមិញនេះបាទទិញនៅយីហោខៃសវណ្ណលក់គ្រឿងកសិកម្មបាទខៃសវណ្ណលក់គ្រឿងកសិកម្មនៅហេតុក្រោមស្ពានជ្រោយច្បារបាទបងប្អូនផ្លូវជួនឯ5ហ្នឹងបងប្អូនទួយទីតាំងរបស់គេនេះបាទលេខទូរស័ព្ទគឺ012536គឺ111បាទបងប្អូនឈ្មោះយីហោខៃសុវណ្ណបាទហើយម៉ាស៊ីននេះគឺបងប្អូនឃើញហ្នឹងយើងអត់កង្វល់ហើយអត់មានបញ្ហាទេគឺស្អាតតែម្ដងហើយហើយយើងឃើញថានៅប្រទេសកម្ពុជាយើងមានការដាច់ភ្លើងបាទដល់ពេលដាច់ភ្លើងអញ្ចឹងទៅដោយសារតែខិតខំការខិតខំប្រឹងប្រែងរបស់ប្រមុខរដ្ឋាភិបាលបាទពិសេសគឺថាលោកខំប្រឹងប្រែងណាស់ហើយសូមឲ្យពលរដ្ឋទាំងអស់តែទូទាំងប្រជាកម្ពុជាមានការអត់ធ្មត់ហើយអត់ទ្រាំបន្តិចរដ្ឋាភិបាលកំពុងតែយកចិត្តទុកដាក់សម្បើមណាស់ប៉ុន្តែទន្ទឹមនឹងនេះខ្ញុំក៏សេរីម៉ាស៊ីនមួយបាទម៉ាស៊ីនមួយបាទបងប្អូនឃើញហើយនេះបាទគឺម៉ាស៊ីនបាទបងប្អូនឃើញហើយនេះគឺជាម៉ាស៊ីនមួយហើយស្អាតមែនទែនបងប្អូនហើយបិឆេះទៅគឺថាមិនសូវលឺទេបាទតែស្អាតយើងមានការអត់មុតតែប៉ុណ្ណេះលោកចាងវាងអត់ខ្វល់អត់ភ័យអត់ព្រួយអាហេជូហេបាទទិញម៉ាស៊ីនមួយទៀតបងប្អូនឃើញហើយហើយម៉ាស៊ីនចាស់នេះគឺខ្ញុំយកទៅកន្លែងដាក់នៅជនបទបាទដាក់នៅស្រុកត្រែងអង្ការបាទអញ្ចឹងអានេះរៀងសម្លេងរំខានបន្តិចបាទអញ្ចឹងមានន័យថានេះយើងវាយទៅខាងជនបទបាទស្រុកត្រែងអង្ការអញ្ចឹងទៅយើងកន្លែងដែលយើងស្រោចដំណាំកសិកម្មភោគផលផ្សេងៗទៅយើងរុញទៅបាទយើងរុញទៅតាមជនបទបាទដោយសារវាល្អហើយម៉ាកវាជប៉ុន Made in Japan វាល្អហើយប៉ុន្តែសម្លេងខ្លាំងណាស់បាទប៉ុន្តែវាពិបាកសម្លេងបន្តិចព្រោះថាយើងនៅទីក្រុងដើម្បីកុំឲ្យយើងរំខានទៅដល់អ្នកជិតខាងយើងគួរតែរស់អ្វីដែលស្ងាត់ដូចចៅលុយសេះចង់ស្ងាត់នេះម៉ាស៊ីនស្ងាត់បាទបងប្អូនសាប់ឆេនេះមើលបាទសូមអញ្ជើញលោកបងប្អូនឆេនេះមើលបងប្អូនគុយគុយគុយបាទI'm gonna go get some more.
លមែនតើបងប្អូនអស់រួយហើយខ្ញុំចែកយើងបាទស្រួលមែនតើបងប្អូនបងប្អូនឃើញហើយម៉ាស៊ីនស្រួលមែនតើបាទហើយយើងពត់ពុកយើងមួយមកបងប្អូនបាទអញ្ចឹងមានន័យថាបើយើងចង់ប្រើភ្លឺយើងទាញវាមកលើវិញណាអញ្ចឹងអូននេះអូឥឡូវជិះមើលភ្លើងផ្ទះសាមន្ទឿនបងប្អូនយើងកាច់មកខ្វោកបងប្អូនចាប់ដើមណា1 2 3អឺអាយ៉ាប្រងខែកាច់ធ្វើអីឆេឆេមកក្រោមហ្នឹងកាច់ឡើងចុងអូឆេមកក្រោមហ៎បាទឥឡូវយើងឆេសិនអើបងប្អូននិយាយទៅគ្រាន់តែថាគ្រាន់តែឆ្មាទុំក៏អេបងប្អូនមើលច្រើនដល់មកខេដែរបាទរៀនបច្ចេកទេសវិសាមន្ទឿនហើយកាមេរ៉ាអង្គុយនេះអូនតែប៉ុណ្ណេះអត់ឲ្យលេចកង្វល់ទៀតហើយអត់មានខ្វល់រឿងដាច់ភ្លើងដាច់ចុយម៉ែទេដល់អត់មានខ្វល់ទេអើបងប្អូនមើលទេឯកាមេរ៉ាចាប់ឲ្យដៃអើចាប់ឲ្យនឹងដើម្បីអស់កង្វល់គាត់ដេកខ្វោកអេអាចាំបាត់វិញអេអេស្រួលចៃវាយស្រួលអើយតែប៉ុណ្ណេះឯងលេចខ្វល់ហ่าអេកើតទៅមនុស្សអាប្រើតែគំនិតបញ្ញាសារពេចលេងខ្វល់អត់បញ្ហាបងប្អូនឃើញមើលមែនបងប្អូនណែបងប្អូនឃើញចង់សិនចង់សិនបងប្អូនចោលតាបងប្អូនអឺរុញទៅគេតាបងប្អូនរុញអាបងរុញតែប៉ុណ្ណេះបងប្អូនអាចលេងមុខស្រួលណាស្រួលមកចប់ណាអូរុញទៀតរុញទៀតអើកស៊ូមកសុទ្ធអរហីអូមកសុទ្ធមកសុទ្ធមកសុទ្ធម៉ាសុទ្ធម៉ាស៊ីនម៉ាសុទ្ធខេះម៉ាស្រួលស្រួលចៃម៉ៃស្រួលប្រពន្ធក៏ដេកលក់ស្រួលរីអេលោកចាងវាងក៏ដេកលក់ស្រួលប្រពន្ធក៏ដេកលក់ស្រួលវរៈបុត្រក៏ដេកលក់ស្រួលស្រួលទាំងអស់អត់បញ្ហាគឺតម្លៃម៉ានហីអើតម្លៃ2500សាររដ្ឋអាមេរិកបាទ2500បាទ2500បងប្អូនតែយើងរៀនបោះស្រាយសិនទៅបងប្អូនកត្តាដែលយើងឆ្លាតគេហៅថាជាមេបញ្ជាការគ្រួសារទី1ត្រូវឲ្យភរិយាអគ្គនាយិកាដេកលក់ស្រួលវរៈបុត្រដេកលក់ស្រួលគឺសំងាយត្រូវវត្តវិសេខាត់មែនមិនរំខានមិនរំខានអ្នកចថាសំលេងឬតិចសំលេងឬតិចស៊ីម៉ាសុតតិចមែនបងប្អូនឃើញហ៎បងណាដេកបងប្អូនឃើញអេនេះគាត់យកឯងតើបងប្អូនចេះតើទេគាត់តើបងប្អូនឃើញទេគាត់ខត់ឯងទេបងប្អូនអូអត់ទេបងប្អូនខ្ញុំ
ហើយអានេះត្រូវដឹកទៅវិញបងប្អូនដើម្បីដឹកយកទៅយកទៅខេត្តទៅប្រគិនគណៈកម្មការយើងទៅអាចារ្យវត្តគាត់ខ្វះភ្លើងហ្នឹងបងប្អូនគាត់ថាអានេះវាទីមួយវារំខានទាំងលឺតិចវារៀងលឺទៅវារំខានដល់ពុកម៉ែបងប្អូនពិសេសគឺអំពូមីមានជាខាងដើម្បីកុំឲ្យរំខានដល់គាត់យកការគាត់សម្រាមថ្ងៃជួនកាលមានកូនងាកូនង៉ែតហើយជួនកាលអ្នកសិក្សាទៅដើម្បីកុំឲ្យរំខានគាត់យើងត្រូវបញ្ជូនទៅវិញបាទបញ្ជូនទៅវិញទៅជនបទសុខានេះបិឆេបូមទឹកឲ្យស្រួលមកមកស្រួលបាទខ្ញុំចង់រត់ទៅវិញបាទសំខាន់បងប្អូនយើងជឿដោះស្រាយសំខាន់យើងឃើញថា6រដ្ឋាភិបាលគឺលោកខិតខំប្រឹងប្រែងណាស់នៃការដោះស្រាយនៅកង្វល់បាទតាមប្រដ្ឋាភិបាលគាត់ពិបាកចិត្តណាស់គាត់មិនចង់ឲ្យព្រឿនដាច់ទេបាទតាមពិតគាត់ពិបាកជាងយើងពិបាកគាត់អាណិតប្រជាជនយើងទាំងប្រទេសណាប៉ុន្តែសូមឲ្យបងប្អូនយើងមេត្តាអត់មុតហើយអត់ទ្រាំបន្តិចបាទបាទម៉ាស៊ីនភ្លើងពេញពីនេះមកអត់ចាបាទម៉ាស៊ីនភ្លើងឲ្យខ្ញុំទិញអាមុនហ្នឹងដល់ពេលឥឡូវខ្ញុំបញ្ជូនទៅអាចជនបទសរសៃអង្ការដើម្បីឲ្យបូមទឹកដាក់ស្រែគីឡូសំណាបបាទសំណាបគាត់រៀងអីទៅវាស្កកស្រូវស្កកអីទៅយើងយកទៅបូមស្រែដើម្បីសំណាបគាត់ហ្នឹងឲ្យបានវិញអាបងអូនជិញណាបាទអរគុណកាប់បាទបាទកាប់អើបងនិយាយបងទៅកាប់យើងអើលុយកាប់ឲ្យលុយអេបាទអាអូនផងទៅអត់មានយកអាអត់មានអត់ហើយបាក់អុយមិនមែនអមូលខ្មៅខ្មៅល្អណាស់ព្រៃជីវសិនណាចំណាញហ្មងណាអរគុណណាស់ប្រិមិត្តបាទឥឡូវល្អមែនទែនបងប្អូនឃើញយើងអស់កង្វល់ហើយបាទនិយាយថាយើងអស់កង្វល់ហើយបងប្អូនបាទកាមេរ៉ាអាចតាមពីមកបាទយកអីកល់នេះមកទៅដាក់ខ្លួនឯងក៏បានហ្នឹងមកអូបាទឥឡូវនេះយើងដាច់ភ្លើងយើងកុំខ្វល់ទេបងប្អូនយើងដោះស្រាយខ្លួនឯងសិនហើយសូមឲ្យបងប្អូនយើងមានការអត់ធ្មត់ខ្ពស់ហើយយើងឃើញថាម៉ាស៊ីនភ្លើងនេះគឺមានទីផ្សារល្អមែនទែនពេលអត់ទេវាបាត់លេខណាអឺពេលនេះបានសិនហើយឆែកបងដាក់កណ្ដាលលើប៉ុណ្ណាតែឆែកទៅសិនហើយចាំតម្លាក់ចាំទៅអូខេទៅបើទៅបើទៅនេះបាទអរគុណប្រិមិត្តឥឡូវនេះយើងកុំខ្វល់ទេបងប្អូនណាចឹងយើងចេះដោះស្រាយខ្លួនឯងសិនបាទយើងចេះដោះស្រាយកង្វល់ខ្លួនឯងសិនប្រិមិត្តណាហើយខ្ញុំមិនអោយរំខានដល់អ្នកជិតខាងទេបងប្អូនណាបាទមិនមានឲ្យការរំខានដល់អ្នកចិត្តខាងអីទេបងប្អូនសំខាន់គឺយើងត្រូវតែមានការអត់ធ្មត់បាទបងប្អូនយើងឃើញហើយបាទអរគុណណាប្រិមិត្តយើងឥឡូវយើងឆែបងប្អូនណាហើយវាស្រួលណាបងប្អូនគាត់យើងប៉ុណ្ណឹងមកគឺដូចមិនអត់មានរំខាននៅអីទេបងប្អូនបាទโอเค
អាយយោរីទៅវិញបងប្អូនបាទបងប្អូននិយាយហើយយោទៅវិញបាទជិះអញ្ចឹងបាទនេះយោទៅជន់បាត់បងប្អូនណាយោទៅជន់បាត់អើទៅវិញហើយបាទបងប្អូនឃើញយើងតគប់យើងមកបងប្អូនណាយើងតគប់មួយមកបើសិនជាភ្លើងមកបើសិនជាភ្លើងមកយើងកាច់ចេះបងប្អូនណាបើភ្លើងរត់មកយើងកាច់មកចេះបាទបងប្អូនឃើញប៉ុន្តែយើងតគប់មួយហើយយើងតគប់មួយប្រិមិត្តណាហើយម៉ាស៊ីនប៉ុណ្ណេះវាអត់រំខានទេបងប្អូនវាតម្លៃ2500បាទដោយសារតែខ្ញុំបើកផលិតកម្ម SBT ថាធ្វើធ្វើមែន production ផងអញ្ចឹងទៅខ្ញុំមិនអាចអត់ម៉ាស៊ីនបានទេហើយយើងក៏មានការអត់ធ្មត់ខ្ពស់ផងដែរដែលចូលរួមចំណែកជាមួយនឹងប្រមុខរដ្ឋាភិបាលដែលលោកខិតខំណាស់ខិតខំប្រឹងប្រែងហើយលោកពិបាកចិត្តជាងយើងទៀតបាទលោកអញ្ចឹងហើយបានលោកមិនឲ្យឡើងថ្លៃម៉ាស៊ូតឡើងថ្លៃសាំងអីទេហើយរដ្ឋាភិបាលក៏ថាអំពាវនាវឲ្យបងប្អូនយើងមានការអត់ធ្មត់ជាអតិបរមាបាទមិនមែនតែប្រទេសយើងទេសូម្បីប្រទេសណាក៏មានការខ្វះខាតភ្លើងដែរបងប្អូនបាទអរគុណណាស់បងប្អូនឃើញហើយនេះបាទហើយយើងឆ្នៃខ្លួនឯងទៅប្រិមិត្តឆ្នៃហើយវាស្រួលបងប្អូនណាវាស្រួលមែនតើហើយគ្រាន់តែយើងកាច់ចឹងមកឆេបងប្អូនឃើញហើយគាត់យើងកាច់ចឹងមកទៅកាច់ចឹងមកបាទឆេតែម្ដងបាទអរគុណណាស់ប្រិមិត្តអរគុណមែនទែនបងប្អូនថ្ងៃនេះជប់លៀងទៀតហើយអូថ្ងៃនេះជប់លៀងទៀតប្រិមិត្តបាទអរគុណបងប្អូនទាំងអស់គ្នាមិនទេបងប្អូនម៉ាស៊ីនថ្ងៃហ្នឹងអេមយ៉ាងមុនទេបងប្អូនបាទបើអេមសូមបងប្អូនខមមិនម្នាក់មួយមកបងប្អូនបាទយើងទិញនៅហាងខៃសវណ្ណបាទខៃសវណ្ណគឺនៅកន្លែងនេះគឺទៅដឹកម៉ាស៊ីនមកច្រើនណាបងប្អូនណាហើយឥឡូវនេះយើងឃើញថាទីផ្សារលក់ម៉ាស៊ីនមានដាច់មែនទែនគ្រប់កន្លែងទាំងអស់អញ្ចឹងជប់លៀងទៅហើយល្ងាចនឹងឆ្លងម៉ាស៊ីនបាទអរគុណប្រិមិត្តអរគុណបាទអូអាវនេះថ្ងៃនេះពាក់ទៅក្រសួងបាទ
បាទបងប្អូនថាអែមណាបាទអរគុណច្រើនអរគុណបងប្អូនបាទអរគុណប្រិមិត្តអរគុណបាទគាត់ថាហ្នឹងបានល្អហេឌីណោះគាត់ថាអែមណាបងអើទិញតម្លៃ2500ដុល្លារសហរដ្ឋអាមេរិកបាទបាទអត់សើលឺទេបងប្អូនអាមុនបានលឺអានេះអត់លឺទេលឺប្រហែលជាអន់ជាងម៉ាស៊ីនឡានលឺប្រហែលម៉ាស៊ីនម៉ូតូទេបងប្អូនណាអរគុណណាប្រិមិត្តអរគុណអរគុណមែនទែនបងប្អូនបាទម៉ាស៊ីនហ្នឹងទុកនៅខាងមុខផ្ទះអូបងប្អូនថាអែមណាលោកចៅវាងអេមានអីចៅផឹកងាយជុំគ្នាមកឆ្លងម៉ាស៊ីនបាទអរគុណប្រិមិត្តបងប្អូនថាអូខេអូខេអែមណាបងកប់ហ្មងតើបងវៃឡើងអត់ទាន់វៃឡើងទេបងអូនតិចទៀតហើយជាល្ងាចម៉ោង4នេះចាំបាទអរគុណបាទអរគុណប្រិមិត្តអរគុណបងប្អូនទាំងអស់គ្នាអរគុណបាទអរគុណបងថាអែមហ្មងបាទយើងត្រូវតែចូលរួមចំណែកបាទខ្ញុំក៏ក៏អធិស្ឋានចំពោះបងប្អូនផងដោយសារតែវាមិនមែនដាច់តែនៅពេញទេហើយមករយៈនេះដោយសារតែបញ្ហាវារីអគ្គិសនីមានការខ្វះខាតហើយអញ្ចឹងទៅបានប្រមុខរដ្ឋាភិបាលនឹងឲ្យពលរដ្ឋយើងមានការអត់ធ្មត់ខ្ពស់ជាអតិបរមាបាទដើម្បីថាអាចដោះស្រាយបានដោះស្រាយបើទោះបីជាម៉ាស៊ីននឹងមួយខ្លះបងប្អូនតាមលទ្ធភាពទៅខ្លះក៏ទិញ1500ខ្លះក៏ទិញ1700ខ្លះក៏ទិញ1-2000ខ្លះក៏3000ទៅតាមធនធានកម្រិតរបស់ប្រជាពលរដ្ឋនីមួយៗចឹងទៅបាទហើយអរគុណណាបងប្អូនទាំងអស់គ្នាហើយយើងចូលរួមចំណែកគេហៅថាតាមពិតទៅយើងដឹងហើយថារដ្ឋាភិបាលលោកយកចិត្តទុកដាក់ខ្ពស់ណាស់អញ្ចឹងហើយបានលោកទប់ស្កាត់មិនឲ្យមកសុទ្ធឡើងថ្លៃមិនឲ្យសាំងនឹងឡើងថ្លៃហើយតម្លៃអគ្គិសនីនេះក៏មិនឲ្យឡើងដែរបាទប្រើម៉ាស៊ូតបាទប្រើម៉ាស៊ូតបាទម៉ាស៊ូតបាទអញ្ចឹងហើយយើងទ្រាំទៅបងប្អូនហើយយើងចេះដោះស្រាយនៅកង្វល់បាទនៅកង្វល់របស់ប្រទេសយើងធ្វើម៉េចរដ្ឋាភិបាលជាម៉ែជាឪនឹងលោកខិតខំប្រឹងប្រែងណាស់ខិតខំណាស់ហើយលោកក៏ពិបាកចិត្តជាងយើងដែរហើយបាទអរគុណអរគុណបងប្អូនទាំងអស់គ្នាបាទអរគុណអរគុណប្រិមិត្តទាំងអស់គ្នាបាទអរគុណច្រើនប្រិមិត្តអត់តទទួលទៀតនេះបងប្អូនណាអូផ្ទះបងចាំបានចិត្តផ្ទះខ្ញុំដែរអីអរគុណបងប្អូនដែលផ្ដល់ការស្រឡាញ់ផ្ដល់ការអាណិតបាទអរគុណរេឥឡូវលេងដាច់ជួយមកឈប់អើយអើឥឡូវស្រួលជួយមកឥឡូវអត់មានរឿងដាច់ជួយមកដាច់ឯងឥឡូវស្រួលជួយមកស្រួលហើយចូលមកអគ្គនាយិកាក៏មានម៉ាស៊ីនក៏ជាក់ក៏ដេកលក់ស្រួលហើយប្រវត្តិក៏ស្រួលកន្លែងធ្វើការក៏ស្រួលស្រួលជួយតែមកស្រួលអើយអើយអរគុណប្រិមិត្តទាំងអស់គ្នាបាទអរគុណបងប្អូនថ្ងៃនេះជួបលៀងទៀតហើយអើយស្អាតបងប្អូនស្រឡាញ់មែន
តាមពិតទៅយើងយល់ពីអារម្មណ៍បាទសំឡេងស្ងាត់ល្អបាទសំឡេងស្ងាត់ល្អនេះបងប្អូនណាអាចទៅទិញដល់កន្លែងខៃសវណ្ណបានហើយកន្លែងលោកប្អូននឹងលក់អត់ចេះកោឯងគាត់មនុស្សល្អហើយគាត់ទៅមកភ្លាមដឹកឲ្យលោកចាងវាងភ្លាមដោយសារតែមុននឹងដូចខ្ញុំនិយាយចឹងយើងរំខានដើម្បីកុំឲ្យមានការរំខានទៅដល់បងប្អូននៃចិត្តខាងរបស់យើងជួនកាលគាត់មានជំងឺមានអីចឹងទៅជួនកាលគាត់មានកូនតូចកូនអីចឹងណាហើយដល់ពេលយើងរំខានគាត់វាធ្វើឲ្យយើងនឹងដូចជាគ្មានមនសិការនៃការគិតប្រស្រ័យរស់នៅជាមួយនឹងចិត្តខាងយើងត្រូវតែរស់នៅឲ្យជួចចំណោមគេកុំឲ្យយើងចេញមកភ្លាវតែឯងណាបាទយើងត្រូវចេះយកយល់គេតើយើងបិឆេម៉ាស៊ីនហ្នឹងមកប្រមាណតើរំខានអ្នករតីទេហើយសំឡេងហ្នឹងវាលឺខ្លាំងទេហើយវាល្មមតែគេអាចទទួលយកបានទេអាហ្នឹងយើងគិតណាធ្វើជាមនុស្សណាបងប្អូនណាការរស់នៅបាទការរស់នៅគឺត្រូវតែមានការយោគយល់គ្នាបងប្អូនណានេះទិញនៅហាងនេះបងប្អូននេះនេះបងប្អូនអាចមើលចំណាំថតលេខទុកទៅបងប្អូនណាខ្ញុំទិញនៅហាងខៃសវណ្ណបាទបងប្អូនជើញអាចមើលបានបងប្អូនណាខ្ញុំទិញនៅហាងខៃសវណ្ណនេះហើយបងប្អូនមើល logo ទៅបងប្អូនណានេះបាទនេះលេខទូរស័ព្ទគាត់បងប្អូនអាចតាក់ទងបានបាទនេះលេខទូរស័ព្ទខៃសវណ្ណបងប្អូនឃើញហើយនេះខៃសវណ្ណលក់គ្រឿងកសិកម្មបាទនេះលេខទូរស័ព្ទរបស់គាត់តម្លៃ $2,500 ដុល្លារសហរដ្ឋអាមេរិកបងប្អូនណាតម្លៃ $2,500 ដុល្លារសហរដ្ឋអាមេរិកតម្លៃ $2,500 បាទហើយទិញអានេះវាល្អបងប្អូនទី1សំឡេងស្ងាត់អត់រំខានអ្នកអត់ញ៉ាច់ចិត្តខាងក៏សំឡេងវាតិចតួចបាទបងប្អូនឃើញអានេះនេះអាស័យឋានគាត់បងប្អូនណាអាចមើលបានអរេបងប្អូនខ្ញុំមិនចេះនិយាយយើងខ្លាចទៅបីតែគេមិនយើងក៏រស់នៅកន្លែងណាដូចកន្លែងណាទេបងប្អូនយើងត្រូវគោរពអ្នកជិតខាងតែយើងមិនឆេះម៉ាស៊ីនទៅនឹងរំខានដល់គេអត់ចង្ការគេកូនតូចការគេកូនង៉ែតកូនងាចង្ការគេមានឪពុកចាស់ជរាសម្រាប់នឹងបានយើងមិនឆេះទៅថ្លង់គេថ្លង់ឯងអានឹងក៏យើងពិបាករស់នៅដែរបាទមិនមែនថាយើងចេះតែធ្វើអីតែឯងតែឯងពីព្រោះថាគេក៏មានសិទ្ធដូចគ្នាដូចគ្នាបាទយើងគោរពសិទ្ធិអ្នកដតីយើងមិនមែនថាយើងចេះតែធ្វើអាងទៅខ្លួនឯងចាងវាងអួតអាងឲ្យចូលឡើងហ្នឹងគេវាយបត់កងងប់ឡូវបាទហ្នឹងអរគុណបងប្អូនឃើញនេះជាម៉ាស៊ីនបាទអរគុណបងប្អូនឃើញហ្នឹងយើងចេះតែទិញអាហ្នឹងទៅឲ្យបងប្អូននឹងបានមើលគ្រូបងប្អូនហ្នឹងលោកចាងវាងទិញអាហ្នឹងដែរទិញតាមលោកចាងវាងទៅអីប្រើទៅឲ្យបានល្អហើយបងណែនាំរបស់ល្អអស់ហីបងប្អូនទៅគិតអីបាទត្រូវណែនាំរបស់ល្អឲ្យបាទអរគុណប្រិមិត្តគណៈពេលនេះខ្ញុំបាទសានមន្ទឿនក៏សូមលំអរកាយគ្រប់លាបងប្អូនមួយឃ្លីបនេះសិនហើយក៏សូមថ្លែងអំណរគុណចំពោះវត្តមានឯកឧត្តមអ្នកញ្ញាអស់លោកលោកស្រីអ្នកកញ្ញាបងប្អូនជនរួមជាតិពិសេសគឺជា fanអ្នកគាំទ្រសាមន្ទឿនឯបានយល់ចិត្តយល់ថ្លើមហើយចុងក្រោយជូនពរឲ្យបងប្អូនយើងសុខភាពល្អរីសាខ្ញុំរវល់ចេញទៅក្រៅបន្តិចបាទមានភារកិច្ចបាទទៅខាងក្រៅ
បន្តិចការងារបងប្អូនណាអធិស្ស្រ័យហើយចាប់នឹងងាកយើងជួបគ្នានៅក្នុងកម្មវិធីមនស្រ័យ ABC ជប់លៀងម៉ាស៊ីនអរគុណហេងហេងសំណាងល្អបងប្អូនទាំងអស់គ្នា